ណៃមីខាអូយ៉ាមិនទេបោះហោអីមិនចេះធ្វើអាស្រ័យមិនទេហោអីចូលក្រងយ៉ាងហាអីមីកបេសុំតផងគ្នាគ្នារវល់រវល់ជាមួយនឹងគ្រូសាគ្នាមិនសូវស្រួលខ្លួនបែបខ្លះយ៉ាខ្ជិលក៏មកប្រាប់ថាខ្ជិលមិនចេះក៏មកប្រាប់ថាមិនចេះថ្ងៃចូលក្រងអញតែពីដើមទៅស្អីហាអត់ទេខ្ញុំគ្នាជួយខ្ញុំជួយរវល់កាច់ចូលស្អីតែថ្ងៃថ្ងៃគ្នាឃើញជួយស្អីទេឃើញអនឡាញ mobile ហ្នឹងមែនតាឃើញវាលេងហេដេផងស្អីផងនេះអត់ឃើញមកជួយធ្វើស្អីមិនគ្រូសែនចូលគ្រប់ក៏វាមិនចូលទេហើយក៏ដាក់ឈ្មោះមិញហ្នឹងទៅឲ្យវាតែតោទៅក្រុមបេងឯងដាក់វាចូលទេ